សូមស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាចូលមកទស្សនានៅតម្រុយឆ្នោតអាវងរបស់យើងខ្ញុំហើយក៏សូមស្វាគមន៍ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមចូលចិត្តទស្សនានៅរាល់តម្រុយឆ្នោតផងដែរដែលសម្រាប់ថ្ងៃនេះផងដែរក៏សូមពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe ម្នាក់មួយផងដែរមុននឹងឈានចូលទៅទស្សនានៅវីដេអូពេញទាំងអស់គ្នាហើយសម្រាប់ថ្ងៃនេះផងដែរក៏មិនខុសពីរាល់ដងក៏មានលេខច្បាស់ច្បាស់ដើម្បីចែកជាតម្រុយអាវងចែកលេខច្បាស់ច្បាស់ 49 អាវងចែកលេខច្បាស់ច្បាស់ អូខ្ទង់ចែក អាវងចែកលេខច្បាស់ច្បាស់ 78 អាវងចែកលេខច្បាស់ច្បាស់ ឆ្អែតឆ្លើយប្រាប់ទៀត។